បាទសូមស្វាគមន៍បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែតានិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube បាទគណៈពេលនេះនឹងធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាស្ងាត់ស្ងាត់លេចធ្លាយដំណឹងថាអ្នកអុកញ៉ាលេងនវត្រាកំពុងតែបញ្ជាទិញរ៉ូបូតមួយគ្រឿងពីប្រទេសបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកសារម្នាក់មួយបាទ Subscribe ពីជានឹងរកដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតពី Channel Medium View របស់ខ្ញុំបាទសូមរីករាយស្នាប់ដូចតទៅនេះថ្មីថ្មីនេះលេចធ្លាយដំណឹងមកថាប្រតិកម្មក្លាស៊ីនវត្រាដែលមានអ្នកអង្ញាលេងនវត្រាជាម្ចាស់កំពុងតែបញ្ជាទិញរ៉ូបូតមួយគ្រឿងពីប្រទេសអាល្លឺម៉ង់ដើម្បីជួយសម្រួលដល់សង្វាក់ផលិតកម្មក្នុងការផលិតបទចម្រៀងចរាចរណ៍នៅលើទីផ្សារក្នុងប្រទេសកម្ពុជាទោះបីជាមួយរយៈចុងក្រោយនេះផលិតកម្មហាក់ស្ងប់ស្ងាត់ក្នុងការបញ្ចេញបទចម្រៀងថ្មីថ្មីក្តីអាចនិយាយបានថានេះជាករណីទី1ហើយនៅក្នុងប្រទេសកម្ពុជាដែលនៅក្នុងព្រឹត្តិកម្មចម្រៀងមានរ៉ូបូតមួយជួយសម្រួលដល់ការងារផលិតបទចម្រៀងគណៈដាកន្លងមកមានព្រឹត្តិកម្មល្បីៗនៅក្នុងស្រុកជាច្រើនពុំមានព័ត៌មានបែបនេះឡើយពោលគឺមហាជនធ្លាប់តែឃើញនៅបណ្ដាប្រទេសជឿនលឿនខាងបច្ចេកវិទ្យាដូចជាជប៉ុនអាមេរិកអាល្លឺម៉ង់ជាដើមហើយភាគច្រើនគេប្រើក្នុងឧស្សាហកម្មខ្សែភាពយន្តហូលីវូដនៅក្នុងស្ទូឌីយោធំៗលំដាប់អន្តរជាតិយោងតាមប្រភពព័ត៌មានធ្លាយចេញពីព្រឹត្តិកម្មក្លាស៊ីនវត្រាបានឲ្យ Fresh New Plusដឹងថារ៉ូបូតដែលផលិតតកម្មក្លាស៊ីនវត្រាបានទិញសូទោបានបញ្ជាទិញនោះគឺជាប្រភេទដៃជន់ហើយនឹងត្រូវដាក់បញ្ចូលនៅក្នុងសង្វាក់ផលិតកម្មក្នុងនៃផលិតបទចម្រៀងរបស់ខ្លួនដើម្បីធានាគុណភាពនិងប្រសិទ្ធភាពនិងសម្រួលដល់ការងារជាច្រើនពាក់ព័ន្ធទៅនឹងផ្នែកតន្ត្រីក្នុងស្ទូឌីយោរបស់ខ្លួនប្រភពដដែលបានបន្តថារ៉ូបូតមួយគ្រឿងដែលផលិតកម្មកំពុងបញ្ជាទិញពីប្រទេសអាល្លឺម៉ង់នេះគឺមានតម្លៃប្រមាណជាង $200,000រ៉ូបូតមួយគ្រឿងនោះត្រូវបានគេដឹងថាមានភាពបត់បែនច្រើនអាចចំណេញពេលវេលាព្រមទាំងកាត់បន្ថយហានិភ័យច្រើនបន្ថែមលើសពីការប្រើឧបករណ៍និងកម្លាំងពលកម្មមនុស្សជំនាញដំណឹងបៃតងខាងលើ Free New Plus បានព្យាយាមតាក់ទងទៅកាន់លោកយឹមតាស្រង់ដើម្បីសុំឲ្យលោកជួយបកស្រាយនិងអធិប្បាយបញ្ជាក់បន្ថែមប៉ុន្តែត្រូវបានលោកបដិសេធនិងសុំមិនធ្វើការបកស្រាយអ្វីទាំងអស់ចំណែកអ្នកអុកញ៉ាលេងនវត្រាជាម្ចាស់ប្រតិកម្មក្លាស៊ីនវត្រាក៏មិនអាចសុំការអធិប្បាយបញ្ជាក់បានដែរជំវិញនឹងដំណឹងនៃការបញ្ជាទិញរបត់មួយគ្រឿងពីប្រទេសអាល្លឺម៉ង់នេះបាទមកបងប្អូនប្រិយមិត្តអរគ្នាបាទគឺនៅកម្ពុជាមានតែមួយទេគឺប្រតិកម្មក្លាស៊ីនវត្រារបស់អ្នកអង្គការលេងនវត្រាបានបញ្ជាទិញបាទរបត់ពីប្រទេសអាល្លឺម៉ង់ដើម្បីសម្រួលដល់បទចម្រៀងនៅក្នុងប្រតិកម្មរបស់លោកបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលន់លោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា